ស្រីទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំធ្វើការ review ជាមួយនឹងកូនឡានគ្រឿងចាក់ហើយខ្ញុំទិញយកមកថតវីដេអូបងប្អូនហើយឥឡូវនេះមករយៈពេលនេះខ្ញុំអត់សូវបានថតទេសារតែរវល់ជាមួយការងារខ្ញុំចឹងបងប្អូនហើយថ្ងៃនេះខ្ញុំចង់ធ្វើ review ពីតម្លៃដែលខ្ញុំបានទិញព្រោះហ្នឹងសិតថានេះបាទអានេះសិតថាថ្លៃបងប្អូនហើយខ្ញុំធ្វើវីដេអូតែឥឡូវថតបានធ្វើបងប្អូនសារតែរវល់ការងារពេកមករយៈហ្នឹងហើយនេះមានឡានដឹកដីស្រីហ៊ុយណាធំអាហ្នឹងល្អមែនទេបងប្អូនហើយមាននេះខូចបាត់ហើយបងប្អូនហើយនេះdouble E អានេះ double E 509 brand Mercedes ហើយនឹងអានេះវិញបុលនេះហ៊ុយណាបងប្អូនហើយចំណែកនេះវិញ excavator កង់វានេះដែកឥឡូវញោមនេះប៉ែញោមណាបងប្អូននេះស្អាតដែរបងប្អូនមកអែមក៏មកឥឡូវនៅខ្វះឡានទឹកហើយនឹងឡូកណ្ដីមកដាក់វាឈុតទៅយើងលេងតំណងប៉ុន្តែឥឡូវវាអត់ពិសេសទេទៅខ្ញុំរវល់ធ្វើការពេកអត់មានពេលធ្វើអញ្ចឹងបងប្អូនល្អមែនតើបើសិនជាយើងមានពេលច្រើនធ្វើយើងរលួយជាមួយវាល្អមែនតើប៉ុន្តែខ្ញុំមិនស្គាល់ខ្ញុំអត់មានពេលហើយតវ៉ាន់ទាំងអស់ហ្នឹងការទិញហ្នឹងវាអត់ធូរទេបងថ្លៃបងប្អូនអើយចង់ដឹងតម្លៃវាបងប្អូនតម្លៃមួយហ្នឹងចាំមើលខ្ញុំនឹងប្រាប់តម្លៃទាំងអស់ហ្នឹងមួយតើតម្លៃទាំងអស់នេះថ្លៃបាននេះថ្លៃប្រហែលបងប្អូនអូខេបងប្អូនឥឡូវខ្ញុំមកប្រាប់តម្លៃដែលខ្ញុំទិញរបស់កូនឡានថតវីដេអូអញ្ចឹងតម្លៃវាអានេះតម្លៃវា$165តម្លៃវា$165កាយខ្ញុំទិញសម្រាប់បុលនេះវិញ$46 រៀល$46អានេះ$46បើអានេះវិញតម្លៃវាតែ55រៀលតម្លៃវា55រៀលបើអានេះវិញរៀងថ្លៃតិចបងប្អូនអានេះវិញតម្លៃវារហូតដល់76រៀលតែឥឡូវខូចបាត់ហើយបងប្អូនហើយថតអីអាកាសទេឥឡូវចង់រកដល់